បាទសូមចែករំលែកជូនបងប្រុសបងស្រីនេះជាសកម្មភាពបាទជាពងខ្យងយកទៅភ្ញាស់បាទច្រើនណាស់បងប្អូនបងប្អូននេះខ្យងនេះមានខ្លះអាយុតែ2ខែទេវាពងខ្លះ3ខែបាទខ្លះពងតូចតូចណាស់អាយុវាតែ2ខែទៅរៀនពងបាទធំធំនេះគឺ3 4ខែពងបាទវែងវែង1500គ្រាប់តែម្ដងអាហ្នឹងបាទអាយុវាចូល7 8ខែហ្នឹងដល់ពងម្ដងអត់500គ្រាប់នេះបាទខ្យងបាទបងប្អូនបងប្អូនចងបើខ្យងទូរ៉េនចែកម្លែកជូនបងប្រុសបងស្រីបន្ថែមដែរមែននេះបងប្អូនបងប្អូនមើលសាច់វានេះខ្យងបើខ្យងទូរ៉េនេះបាទសាច់វាធំហ่ะបងប្អូនមើលសាច់វាបាទជាយកទៅភ្ញាស់បងប្អូនណាជាយកទៅភ្ញាស់បាទច្រានអាងបងប្អូនច្រានអាងបាទអញ្ចឹងធ្វើការធម្មតាបាទជុំចប់បាទរៀបផែនការបាទសម្រាប់បាទការអភិវឌ្ឍគ្រួសារជាពិសេសគឺមុខរបរបាទសម្បីឲ្យគ្រួសារយើងមានប្រភពចំណូលមានការងារធ្វើបាទពងចងច្រើនណាស់ខាងនោះចិត្តពេញមកថានោះនេះមកខាងឡើងក្តាំងឡើងណែននេះជាច្រើនទៀតនោះហ្នឹងណែនបាទអរគុណច្រើនណាជួបគ្នាវីដេអូបន្ទាប់